មានរងនាំ NATO ថាអ៊ុយក្រែនកំពុងតែវារុលចូលទៅទីតាំងរបស់តបរុស្ស៊ីកាន់តែជ្រៅហើយខណៈអាមេរិកបន្ថែមជំនួយគ្រាប់អាវុធទៅឲ្យអ៊ុយក្រែនក្នុងសាច់ប្រាក់$325,000សហរដ្ឋអាមេរិកគឺស្បើឈ្មោះឆ្ងាញ់កម្រិតពិភពលោក Gansberg a real German premium beer The more land the Ukrainians are able to liberate the stronger their hand Stoltenberg អង្គថានៅពេលនេះតបរបស់អ៊ុយក្រែនកំពុងតែមានប្រៀបនឹងសមរភូមិជាច្រើននៅភាគខាងត្បូងនិងភាគខាងកើតប្រទេសអគ្គលេខាធិការយោធា NATO រូបនេះបានសង្កត់ធ្ងន់ថាអ៊ុយក្រែនបើកទ្វារសង្គ្រាមវាយបកដំណាក់កាលចុងក្រោយនេះរយៈពេល7ថ្ងៃចុងក្រោយនេះហើយមកដល់ពេលនេះគឺអ៊ុយក្រែនវាយកបានទីតាំងជាច្រើនពីកងទ័ពរុស្ស៊ីហើយនៅតំបន់ខ្លះអ៊ុយក្រែនវារុលចូលទីតាំងរបស់រុស្ស៊ីកាន់តែជ្រៅបើទោះជាមិនទាន់យកបានទីតាំងនោះក៏ដោយនោះលោកបញ្ជាក់ថាការរុលចូលរបស់កងទ័ពអ៊ុយក្រែនវាពិតណាស់ដោយសារតែសមត្ថភាពរបស់កងទ័ពអ៊ុយក្រែនដោយសារតែកម្លាំងស្មោះត្រង់របស់កងទ័ពអ៊ុយក្រែនប៉ុន្តែយ៉ាងហោចណាស់លោកថាអាវុធដែលអ៊ុយក្រែនកំពុងប្រើនៅក្នុងដៃនេះជាជំនួយរបស់ពួកបច្ចំប្រទេសអាវុធរបស់ប្រទេសជាសមាជិក NATO ដែលធ្វើឲ្យអ៊ុយក្រែនកងទ័ពអ៊ុយក្រែនមានទឹកចិត្តប្រយុទ្ធកាន់តែខ្លាំងថែមទៀតដើម្បីការពារទឹកដីនិងរំដោះទឹកដីរបស់ពួកគេមកវិញលោក Jens Stoltenberg បានបញ្ជាក់ទៀតថាសង្គ្រាមវាយបកនេះគឺប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky ដឹងពីការដែលកងទ័ពរបស់អ៊ុយក្រែនត្រូវប្រឈមមុខនឹងផលវិបាករបស់ពីការវាយបករបស់កងទ័ពរុស្ស៊ីផងដែរប៉ុន្តែការដែលកងទ័ពអ៊ុយក្រែនវាយកបានទឹកដីជាច្រើនពីកងទ័ពរុស្ស៊ីនោះវាបង្ហាញថាកម្លាំងរបស់ទ័ពអ៊ុយក្រែនជាមួយនឹងសព្វាវុធរបស់ពួកបច្ចឹមប្រទេសនៅក្នុងដៃរបស់កងទ័ពអ៊ុយក្រែនធ្វើឲ្យទ័ពរបស់អ៊ុយក្រែនពិតជាមានសមត្ថភាពក្នុងការវាយចូលដើម្បីរំដោះទឹកដីខ្លួនមកវិញហើយម្យ៉ាងទៀតលោកបញ្ជាក់ថាលោក Vladimir Putin ប្រហែលជាយល់ហើយថាតើរុស្ស៊ីអាចឈ្នះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនដោយរបៀបណាលោកថាការចរចាវាជារឿងចាំបាច់បំផុតដែររុស្ស៊ីត្រូវគិតត្រឡប់មករកវិញជាមួយនឹងការដែលត្រូវដកទ័ពរបស់រុស្ស៊ីចេញពីទឹកដីអ៊ុយក្រែនប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky កាលពីថ្ងៃទី10មិថុនានៅក្នុងជំនួបជាមួយនឹងនាយករដ្ឋមន្ត្រីកាណាដា Justin Trudeau ដែលបានធ្វើទស្សនកិច្ចនៅរដ្ឋធានី Kiev ជាថ្មីម្ដងទៀតនោះលោក Volodymyr Zelensky បានថ្លែងថាប្រនបត្តិការនៃការវាយបកទំទីធំរបស់អ៊ុយក្រែនចាប់ហើយគឺចាប់ខ្លាំងបំផុតពីថ្ងៃទី10មិថុនានេះតទៅលោកបញ្ជាក់ដូចនេះនៅចំពោះមុខលោកនាយករដ្ឋមន្ត្រីកាណាដាហើយក្រោយពីបើកកិច្ចប្រជុំជាមួយនឹងមេរនោមកាណាដារូបនេះហើយលោកមកថ្លែងដូចនេះទៀតនៅចំពោះមុខអ្នកសារព័ត៌មានផងដែរដែលថាការវាយបករបស់កងទ័ពអ៊ុយក្រែនដឹងតម្លៃខ្លួនឯងយ៉ាងពិតប្រាកដថាត្រូវតែធ្វើឲ្យមានប្រៀបជាងកងទ័ពរុស្ស៊ីលោកប្រធានាធិបតីអ៊ុយក្រែនសរសើរជាខ្លាំងដល់កងទ័ពរបស់លោកដែលមានប្រៀបក្នុងសមរភូមិទាំងនៅភាគខាងកើតនិងភាគខាងត្បូងប្រទេសអ៊ុយក្រែនបើការវាយបកចូលទៅទឹកដីរុស្ស៊ីដែលកាន់កាប់នោះគឺពីថ្ងៃទី4មិថុនាប៉ុន្តែលោកសេឡិនស្គីប្រកាសជាផ្លូវការនៅថ្ងៃទី10មិថុនាដោយប្រកាសថាថ្ងៃនេះហើយតែកងទ័ពអ៊ុយក្រែនបើការវាយបកទ្រង់ទ្រាយធំដើម្បីរំដោះទឹកដីអ៊ុយក្រែនពីរុស្ស៊ីមកវិញចាប់តាំងពីការដែលលោកសេឡិនស្គីប្រកាសយកថ្ងៃទី10មិថុនាជាថ្ងៃបើការវាយបកទ្រង់ទ្រាយធំមកដល់ថ្ងៃទី13មិថុនានេះអ៊ុយក្រែនអាងថាកងទ័ពរបស់ខ្លួនបានដណ្ដើមកាន់កាប់រំដោះទឹកដីពីកងទ័ពរុស្ស៊ីមកវិញនោះគឺជិត100គីឡូម៉ែត្រក្រឡាហើយអនុរដ្ឋមន្ត្រីក្រសួងការពារជាតិអ៊ុយក្រែនលោកស្រីហានាម៉ាលីយ៉ាបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍របស់លោកហើយបង្ហោះតាម Telegram ថាយ៉ាងតិចទីតាំងចំនួន7ទៅ8ទីតាំងទាំងនៅភាគខាងត្បូងនិងភាគខាងកើតប្រទេសត្រូវបានកងទ័ពអ៊ុយក្រែនវាយយកបានពីកងទ័ពរុស្ស៊ីនៅភាគខាងកើតប្រទេសទីតាំងចំនួន4ត្រូវបានរំដោះកាលពីថ្ងៃទី7 8មិថុនាហើយនៅសមរភូមិភាគខាងត្បូងប្រទេសក្នុងតំបន់សាប៉ូរីស៊ីយ៉ាទីតាំងចំនួន3ក្នុងតំបន់នេះក៏ត្រូវបានរំដោះផងដែរគឺនៅថ្ងៃទី12មិថុនានេះតែម្ដងក្នុងពេលនេះហើយដែលសារព័ត៌មាន The Kiev Post របស់អ៊ុយក្រែនបានដឹងថាគ្រាប់មីស៊ីលបាញ់ស្រូវចូលទៅទីតាំងរបស់កងទ័ពរុស្ស៊ីនៅតំបន់សាប៉ូរីស៊ីយ៉ាដោយបានផ្ដាច់ជីវិតមេតបកម្ពុជាម្នាក់របស់រុស្ស៊ីផងដែរក្នុងឋានៈជាអាដាមសនេតូទឹកនាំទ័ពរុស្ស៊ីនៅសមរភូមិភាគខាងត្បូងប្រទេសគ្រាប់មីស៊ីលនោះបាញ់ចំទិសដៅទីតាំងរបស់លោកអាដាមសនេតូរូបនោះឈរជើងនៅទីនោះផ្ទាល់តែម្ដងដើម្បីបញ្ជាកងទ័ព
ប់បើកការវាយប្រហារនៅសមរភូមិភាគខាងកើតប្រទេសសារព័ត៌មាន The Kyiv Post បានចុះផ្សាយថាគ្រាប់មីស៊ីលរបស់អ៊ុយក្រែនបានបាញ់ចូលទីបញ្ជាការកណ្ដាលរបស់កងទ័ពរុស្ស៊ីនៅតំបន់សមរភូមិ Zaporizhia នោះហើយមិនត្រឹមតែបដិប្រើជីវិតអដាមសនីទូម្នាក់នោះទីគឺសម្បីតែមានបញ្ជាការរងជាច្រើនអ្នកក៏ត្រូវស្លាប់ផងដែរនៅពេលជាមួយគ្នានោះអដាមសនីទូមេតោរបស់រុស្ស៊ីប្រចាំការនៅសមរភូមិភាគខាងត្បូងប្រទេសនោះគឺលោក Sergey Gauchachiu ដែលជាមេតោនៃកងពលតូចលេខ35បើទោះជាអគ្គលេខាធិការយោធា NATO Jens Stoltenberg ថ្លែងថាទ័ពរបស់អ៊ុយក្រែនកំពុងតែមានព្រៀបនៅលើសមរភូមិវាយបកនោះដោយរងចូលទីតាំងរបស់កងទ័ពរុស្ស៊ីជាច្រើនក្តោចនោះប៉ុន្តែលោក Vladimir Putin នោះវិញបានថ្លែងថាលោកមិនជឿថាអ៊ុយក្រែនកំពុងតែឈ្នះសង្គ្រាមដោយសារតែការវាយបកមកលើទ័ពរុស្ស៊ីនោះទេលោកថាអ៊ុយក្រែនកំពុងតែបរាជ័យដោយបាត់បង់ទ័ពនៅលើសមរភូមិភាគខាងកើតប្រទេសក្នុងការវាយបកប្រមាណថ្ងៃចុងក្រោយនេះគឺអ៊ុយក្រែនបាត់បង់ទ័ពពី 25% ទៅ 30% ហើយមិនតែប៉ុណ្ណោះអ៊ុយក្រែនក៏បាត់បង់សពាវុធជាច្រើនរាប់រយគ្រឿងទៀតផងមានដូចជារថក្រោះរថពាដែកនិងកំភ្លើងធំជាដើមលោក Vladimir Putin បានថ្លែងថាការវាយបករបស់អ៊ុយក្រែននេះនាំឲ្យលោកគិតទៅរកផែនការថ្មីទៀតនៃការប្រយុទ្ធសាស្ត្រចុងក្រោយរបស់លោកនៃសង្គ្រាមទៅលើទឹកដីអ៊ុយក្រែនជាមួយនឹងការដែលអ៊ុយក្រែនកំពុងតែផ្លើមការវាយបកទ្រង់ទ្រីកធំនៅភាគខាងកើតនិងភាគខាងត្បូងប្រទេសនេះលោក Antony Blinken ប្រមុខការទូតសហរដ្ឋអាមេរិកនោះវិញបានបញ្ជាក់នឹងចំពោះមុខអគ្គលេខាធិការ Jens Stoltenberg ថាមន្ទីរប៉ង់ដាហ្គូនកំពុងតែរៀបចំកញ្ចប់ថវិកាជំនួយយោធាជាថ្មីមួយដំណាក់កាលទៀតនៅសាច់ប្រាក់325លានដុល្លារសហរដ្ឋអាមេរិកដែលក្នុងនោះមានដូចជាក្របកំភ្លើងធំក្របមីស៊ីលណាំសាំក្របមីស៊ីលនៃប្រព័ន្ធមីស៊ីលប៉ាត្រីយ៉ូតកំភ្លើងទីងហ្គើក្របមីស៊ីលរបស់អាវុធប្រភេទនេះការបញ្ជូនមីស៊ីលចាវេលីននិងក្របមីស៊ីលរបស់អាវុធប្រភេទនេះរួមទាំងក្របរ៉ុកេតហ៊ីម៉ាសផងដែរមិនតែប៉ុណ្ណោះលោកបានបញ្ជាក់ថាអាមេរិកនឹងបញ្ជូនរថពាដែកប្រដ្ឋល័យនិង Striker ប្រមាណជា40គ្រឿងទៅឲ្យអ៊ុយក្រែនបន្ថែមទៀតគឺឆាប់ៗនេះហើយលោក Blinken បានបញ្ជាក់ថាការវាយបករបស់កងទ័ពអ៊ុយក្រែននៅពេលនេះបានបង្ហាញពីសមត្ថភាពថាទ័ពអ៊ុយក្រែនប្រើប្រាស់អាវុធរបស់ពួកប្រចាំប្រទេសកំពុងតែមានប្រសិទ្ធភាពហើយការបាត់បង់សពាវុធមួយចំនួនវាជារឿងជាពំរុចនោះទីក្នុងសមរភូមិសហរដ្ឋអាមេរិកប្រកាសថាចាប់តាំងពីសង្គ្រាមវាយបករបស់អ៊ុយក្រែនរយៈពេល8ថ្ងៃមកនេះរថពាដែករបស់អាមេរិកចំនួន16គ្រឿងត្រូវបានបញ្ឆេះប៉ុន្តែអាមេរិកមិនបានបញ្ជាក់ថាតើទ័ពរបស់អ៊ុយក្រែនស្លាប់បាត់បង់នៅលើសមរភូមិប្រមាណអ្នកនោះទីខណៈដែលរុស្ស៊ីប្រកាសថាទ័ពរបស់អ៊ុយក្រែនបាត់បង់សមរភូមិអំឡុងប្រមាណថ្ងៃចុងក្រោយនេះគឺជិត 4,000 អ្នកឯណោះហើយបើនិយាយពីរថពាដែករបស់អ៊ុយក្រែនដែលបាត់បង់នោះគឺជាង200គ្រឿងរថក្រោះធុនធ្ងន់បាត់បង់ជាង50គ្រឿងប្រព័ន្ធកំភ្លើងធំត្រូវបានរុស្ស៊ីបាញ់កំទេចគឺ40គ្រឿងLet me tell you the story. Canter, a real German premium beer. ពិសារដោយការទទួលខុសត្រូវ